អប់រំយល់ដឹងពីមីនប្រវត្តិសង្គ្រាមនិងមូលហេតុនៃការបន្សល់ទុកនៅមីនការកត់សម្គាល់អំពីមីនផលវិបាកនៃការរងគ្រោះដោយសារមីនអំពីស្លាកសញ្ញាសម្គាល់មីនពិធីរាយការណ៍អំពីមីនច្បាប់ហាម5ការប្រើប្រាស់គ្រាប់មីនច្បាប់ស្តីពីការគ្រប់គ្រងអាវុធគ្រឿងផ្ទុះនិងគ្រឿងរំសើបជាដើមការទំនាក់ទំនងការសម្របសម្រួលសហគមន៍និងវិធីសាស្ត្រអប់រំបន្តក្នុងសហគមន៍និងវិធីនៃការបង្ការនិងវិធីសង្គ្រោះជួយរងគ្រោះក្នុងនឹងរបបផ្សេងផ្សេងមានវាសាស្ត្របណ្ឌិតបណ្ដោះបណ្ដានោះអាយឥដងជុំមុនរងបានមានសង្ឃឹមជាជាក់នៃវាបណ្ដោះបណ្ដាដែលបានផ្ដល់បន្ថែមដល់មន្ត្រីឲ្យយល់ដឹងពីការដែលស៊ីជម្រៅលើប្រភេទក្របមីននិងសំណល់ជាផ្ទុះពីសង្គ្រាមនិងអតិពលនៃផលប៉ះពាល់របស់មីននិងវិធីបង្ការគ្រោះថ្នាក់សង្គ្រោះបឋមព្រមទាំងធ្វើការផ្សព្វផ្សាយបន្តដល់ភ្នាក់ងារពាក់ព័ន្ធដែលបានកំពុងប្រតិបត្តិការរបស់ខ្លួនក្នុងតំបន់ដែលរងគ្រោះនិងផលប៉ះពាល់ដែលជាប្រយោជន៍ផ្ដល់នូវសុវត្ថិភាពជូនប្រជាពលរដ្ឋសម្ដៅលើការអភិវឌ្ឍហេដ្ឋារចនាសេដ្ឋកិច្ចសង្គមស្របតាមយុទ្ធសាស្ត្រសកម្មភាពមីនកម្ពុជាអាយអាដាមក៏បានលើកឡើងផងដែរថាអត្រាជនរងគ្រោះដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមបានថយចុះជាង200នាក់ក្នុងមួយឆ្នាំបាទក្នុងឆ្នាំ2011មកនៅត្រឹម111នាក់ក្នុងឆ្នាំ2013រយៈពេល4ខែដើមឆ្នាំ2014អត្រាជនរងគ្រោះដោយសារមីននិងសំណល់ជាតិផ្ទុះពីសង្គ្រាមមានការកើនឡើង 61% ដែលមានចំនួន71នាក់បើប្រៀបធៀបរយៈពេលដូចគ្នាក្នុងឆ្នាំ2013មានតែ34អ្នកប៉ុណ្ណោះក្នុងនោះជនរងគ្រោះ 66% បណ្ដាលមកពីយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះនិង 34% ទៀតមកបណ្ដាលមកពីក្របមីនក្នុងនោះមានកុមាររងគ្រោះ 30% ផងដែរអាយអាដាមជុំមុនរងបានគូបញ្ជាក់ផងដែរថាដើម្បីឆ្លើយតបទៅនឹងការទប់ស្កាត់ការរងគ្រោះដោយសារមីននេះអាជ្ញាធរបានចេញនូវសេចក្តីណែនាំដល់គ្រប់ស្ថាប័នប្រតិបត្តិកសកម្មភាពមីនគណៈកម្មការតិការតកម្មកំចាប់មីនខេត្តនិងអង្គការនានាទាំង25រាជធានីខេត្តក្រុងបាទពិសេសបែកខាងលិចប្រទេសកម្ពុជាត្រូវលើកកម្ពស់ចាត់វិធានការតាមគ្រប់រូបគ្រប់រូបភាពដើម្បីជួយទប់ស្កាត់នៅកំណើននៃអត្រាគ្រោះថ្នាក់ដោយសារមីនក្នុងនោះអាយអាដាមក៏បានលើកឡើងនៅបញ្ហាមួយចំនួនពីបញ្ហាក្រមមីននិងសំណល់ជាផ្ទុះពីសង្គ្រាមចាប់ពីឆ្នាំ1970មកដល់បច្ចុប្បន្នបានបន្សល់នៅរស់រាប់សំណល់ជាតិផ្ទុះពីសង្គ្រាមរាប់ពាន់តោននិងក្របមីនពិសេសក្របបាយចង្កោមនៅតាមបណ្ដាខេត្តភូមិភាគបូព៌ានិងរាជធានីភ្នំពេញផងដែរក្នុងនោះនោះដែរអាយដាមជុំមុនរងបានផ្ដល់នៅដំបូងមាននិងបបិសោល្អល្អដែលជាសតទាំង5នៃយុទ្ធសាស្ត្រជាតិសកម្មភាពមីនដើម្បីជាទុនក្នុងការរួមចំណាយសម្រាប់នៅគោលដៅអភិវឌ្ឍសហសវត្តកម្ពុជានិងផែនការយុទ្ធសាស្ត្រសកម្មភាពមីនក្នុងការរួមចំណែកធានាឲ្យបានគោលនយោបាយភូមិឃុំមានសុវត្ថិភាពប្រកបដោយជោគជ័យនៅបណ្ដាខេត្តក្រុងទាំងនោះដែរក៏មានការធ្វើសន្ទុះក៏មានការប្រកួតនៅលិខិតបញ្ជាក់ការសិក្សាជូនដល់សិក្ខាកាមផងដែរចា៎នេះគឺជាសារព័ត៌មានចា៎សារព័ត៌មានដែលនៅក្នុងខេត្តសៀមរាបបាទចាខាងសម្រាប់តែម្ដងគឺបិទវគ្គបណ្ដុះបណ្ដាលស្ដីពីការបង្ការគ្រោះថ្នាក់បង្ការចាបង្ការគ្រោះថ្នាក់សាគ្រប់មានមកដែរមានបាទហើយក៏មានការចូលរួមពីបុគ្គលិកមកពូពីខេត្តសៀមរាបកំពង់ធំនគរមានជ័យចាឧត្តមមានជ័យបាត់ដំបងព្រះវិហារពោធិ៍សាត់និងបៃលិនផងដែរបាទចា